គុណហើយបងអូនដែលបានជូនពួកបងមកដល់គោលដៅដោយសុវត្ថិភាព ជូនប៉ាបងសុខសុវត្ថិភាពតាមផ្លូវណាបងណា អញ្ចឹងបន្ទប់ទឹកស្ទះលោកយាយហ៎ ចា អ៊ីវ៉ាបន្ទប់ទឹកអ៊ីវ៉ាអូនដោះទុកហើយហ៎ដាក់វាឲ្យអស់មកអូនឲ្យអស់ពីស្តែនមកកុំទុកវាអី ហើយកណាសាតនឹងតនឹងមិនក៏មិនទៅកណាសា លោកយាយឲ្យខ្ញុំអធិស្ឋានចំពោះភរិយាខ្ញុំផងជំរាបសួរបង ជំរាបសួរ អស់ហូបអីដែរចាចា បាទបង អឺចាមិនបាច់កាពះចូលចាំបាច់កាពះពួកខ្ញុំខ្ញុំទៅអី អើយខុសតអីកុំប្រកាន់ប្អូន ចា ណា អូយអត់ប្រកាន់ទេ ណែអូន ជំរាបសួរលោកពូអ្នកមីង បាទបាទបាទតែត្រូវព្រះ ប៉ាប៉ាស្គាល់ពួកគាត់ទេ អត់អត់ដែរអត់ដែរស្គាល់ទេ អូមកហើយអូនអរគុណហើយក្មួយស្រី មិនមានខ្ញុំបាទវា មកស្ពាននេះរត់តុកចឹង មានតែក្រូចឆ្មាយើងញ៉ាំទៀត អី អី យ៉ា នេះបងខ្ញុំពីអ្នកប្តីប្រពន្ធ40000ណាបងណា អរគុណហើយបងអូនដែលបានជូនពួកបងមកដល់គោលដៅដោយសុវត្ថិភាព ជូនប៉ាបងសុខសុវត្ថិភាពតាមផ្លូវណាបងណា សិទ្ធិពរជ័យដល់សិរីមង្គលជូនបងអូនបវរសុខគ្រប់ប្រការអូនណាទៅណាមកណាគឺមានភ្ញៀវច្រើនជាពិសេសយានយន្តរបស់បងអូនសូមកុំឲ្យខូច ចាអរគុណបង អរគុណអូនបើកឡានល្អណាស់អូនគ្រប់ច្បាប់ណាស់ល្អណាស់អូន អូយ អេពីអ្នកប្រិយពុននេះដូចរុំទុំដល់ហើយ លីហើយ សុខសប្បាយណាស់បងអូនឱកាសក្រោយជួបគ្នាទៀត អូយ មានរឿងអីអូន បងអូយចុក ចុកអីគេអូនចុកពួយអីគេ អូនចុកនោមតើអូននៅលើឡានអាបាញ់មិញអូនមិនហ៊ានមក ហឹមមិនប្រាប់គេទៅអឺ ឥឡូវធ្វើយ៉ាងម៉េចដែរ នៅនេះអត់មានប្រៃទេអូនអឺប្រហែលជាអ្នកអំពេញគាត់ចិត្តល្អណាស់អញ្ចឹងសុំផ្ទះគាត់ចូលបន្ទប់ទឹកបន្តិចទៅ អញ្ចឹងហី ម្ចាស់ផ្ទះ បងម្ចាស់ទេ ចា អូអូយ អើ លើកដៃថ្វាយព្រះលោកយាយ អីតែអីក្មួយកោតែអីហ៎ អឺពួកចៅអត់បានទិញអីទេអឺពួកចៅគ្រាន់តែចង់សុំឲ្យប្រពន្ធរបស់ចៅចូលទៅជុះនោមបន្តិចសុំបន្ទប់ទឹក ចាសុំទៅទុកទឹកអីកូ បាទគាត់ចុកនោមទៅមកពីស្រែមករកការងារធ្វើនៅភ្នំពេញ ចាកូនអើយអាជាស្រ័យផងណាស់កូនទុកទឹកផ្ទះបែយើងនឹកផ្ទះហើយកូន ស្ទះឲ្យម៉ាក់យាយឯង ផ្ទះហើយកូន អើយប៉ុន្តែខ្ញុំមិនដឹងធ្វើម៉េចទេម៉ាក់យាយបើសិនជាប្រពន្ធខ្ញុំគាត់ទ្រាំនោះគាត់នឹងមានបញ្ហាតម្រងនោមខ្ញុំមិនចង់ឲ្យគាត់ទ្រាំទេហើយខ្ញុំមិនដែលស្គាល់គាត់អ្នកនៅភ្នំពេញនេះទេឲ្យខ្ញុំដឹងទៅរកកន្លែងណាគាត់ជិះនោមទេ ចាកូនបែវិញក៏ហក់ទេកូនអើយសត្វតែក្បែរដូចគ្នាកូនតែទុកទឹកផ្ទះបែយាយយើងនឹងវាផ្ទះបែណាកូន អញ្ចឹងបន្ទប់ទឹកស្ទះលោកយាយហ៎ ចា អ៊ីវ៉ាបន្ទប់ទឹកអ៊ីវ៉ាអូអូនដោះទុកហើយហ៎ដាក់វាឲ្យអស់មកអូនឲ្យអស់ពីស្តែនមកកុំទុកវាអី បាទអញ្ចឹងយូរហើយមិនពិបាកទេ លោកអើយលោកតែអើដល់លន់តែអើដល់ដល់ញ៉ាវមកមកតោខ្ញុំអត់ទៅលោកហើយហើយកណាសាតនឹងតនឹងមិនក៏មិនទៅកណាសា លោកយាយឲ្យខ្ញុំអធិស្ឋានចំពោះភរិយាខ្ញុំផងពួកខ្ញុំទាំងពីរជាអ្នកមកពីស្រុកស្រែជនបទអត់ស្គាល់ក្រាស់សាំងណាទេ លោកយាយឡានគេមានប្រាំងចាប់ចុះខ្ញុំមានប្រាំងអាណាចាប់គេទៅលោកយាយ ទប់មិនជាប់ទេលោកយាយអាហ្នឹង ខ្ញុំអភ័យទៅណាលោកយាយ ហើយខ្ញុំក៏មិនទម្លាប់ឲ្យប្រពន្ធខ្ញុំទប់នោមដែរព្រោះវាធ្វើឲ្យខូចតម្រងនោមអញ្ចឹងចៅជម្រាបលាសិនហើយលោកយាយ ចាអើតើតើលោកអើយលោកសบายនេះហើយនៅវានឹងចាក់ចាក់ទៅរួចទៀតអាកាយអញ នៅខាងក្នុងនេះប្រជាពលរដ្ឋរបស់យើងគឺរស់នៅច្រើនគ្រួសារ ចា បាទ ឃើញចឹងដែរតាហ្នឹងហើយឃើញមនុស្សនៅច្រើនអញ្ចឹងវាន័យថាកន្លែងហ្នឹងគឺថាគេមើលទៅដូចជា ស្រួលរស់នៅ ហ្នឹងហើយស្រួលរស់នៅចឹងនិយាយ បាទ ថាស្រួលរស់នៅហើយមានមនុស្សច្រើនអញ្ចឹងវាអត់ភ័យនឹង បាទ អឺនឹងខ្លាចអីអីចឹងណា បាទអ្នកមីង ហ្នឹងហើយ ហើយណាមួយយើងមានជាហេដ្ឋារចនាសម្ព័ន្ធដូចជាមានផ្សាររបស់យើងសហគមន៍នៅខាងក្នុងនេះស្រាប់តែម្ដង នៅសាលារៀនមានដែរមួយ បាទសាលារៀនមានលោកពូនោះអាច អូ មិនអញ្ជើញមើលបានបាទខាងឆ្វេងដៃ អូសាលារៀន សាលារៀនរបស់យើង បាទ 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 ហើយយើងមានជាចំណតឡានក្រុងសាធារណៈផង វា ដែរ សំខាន់ចេះនៅមុខទាំងគឺថាបងប្អូនអាចបើកអាជីវកម្មការលក់ដូរ បាទលោកពូ ណាមិនថាអឺអឺការហូបចុក បាទ ពេលព្រឹកអីហ្នឹងក៏មានអីក៏មានអញ្ចឹងណា បាទបាទ ល្អណាស់បាទ បាទលោកពូនិយាយទៅខាងផ្ទះខាងក្មួយនេះគឺយើងតម្រូវគ្រប់អតិថិជនទាំងអស់មិនថាទាំងការលក់ដូររស់ស៊ីឬមួយក៏គាត់ចង់ទិញយកមករស់ និយាយរួមមកគាត់បើកអាជីវកម្មបាន តែរៀងរៀងខ្លួនថាចង់លក់នេះលក់អញ្ចឹងណា ទីតាំងក៏ស្លាកល្អទៀតណាបាទ ហ្នឹងហើយព្រោះប្រជាពលរដ្ឋដែលលោកនៅហ្នឹងច្រើនកុសកអញ្ចឹងទៅមានសាលារៀនមានផ្សារមានអីទៅ នៅចិត្តក្នុងបរិយហ្មងស្រួលហ្មងយើងបានទៅសាលាទៅឆ្ងាយអីពិបាកទៅយកកូនយកចៅអី បាទបាទធ្វើត្រូវអ្នកមីងហើយដោយសារតែយើងនៅខាងក្នុងនេះគឺយើងមានសួនច្បារធំធំរហូតចំនួន3ហ៎បាទ ហើយជូនមីងទៅមើលតិចមកចា បាទបាទចាំខ្ញុំជូនអ្នកមីងទៅមើលហើយនៅលើសួនច្បារគឺយើងមានឧបករណ៍ហាត់ប្រាណជាច្រើនហើយស្រេចបាទលោកពូអ្នកមីងហើយនេះគឺជាសួនច្បារសាធារណៈរបស់យើងផ្ទាល់លោកពូ ចា បាទនៅលើហ្នឹងលោកពូឃើញស្រាប់ហើយគឺយើងមានឧបករណ៍ហាត់ប្រាណជាច្រើនប្រភេទនៅលើហ្នឹងហើយមានដើមឈើធំធំបាទធ្វើជាម្លប់ជូនដើម្បីឲ្យលោកពូអ្នកមីងហាត់ប្រាណងាយឡើងអីស្រួលចឹងណា ចាក្មួយ បាទអញ្ចឹងអឺលោកពូអ្នកមីងឥឡូវនេះក្មួយសូមបង្ហាញអំពីអឺ promotion របស់យើង បាទបាទបាទ នៅខាងអឺដើមខែនេះគឺយើងមាន promotion ល្អមែនតើបាទ អញ្ចឹងហ៎ បាទលោកពូថ្ងៃទី22ខែ8ហ្នឹងគឺយើងមានជាការចាប់រង្វាន់ធំបាទឈ្នះរង្វាន់ផ្ទះមួយល្វែងផងដែរ អូ ណូ ប៉ាវា យើងអញ្ចឹងមិនថាយើងទិញពីឥឡូវទៅយើងបានទឹកឆ្នោត បានលក្ខ ចាំបានឆ្នោតដាក់ចូលទៅលងថ្ងៃហ្នឹងចាប់ទៅប៉ះចំឈ្មោះយើង ចាំមួយយើងយើងបានផ្ទះដល់ទៅពីរ មិនត្រឹមតែប៉ុណ្ណោះទេលោកពូមិនមែនមានតែរង្វាន់ផ្ទះហ្នឹងណាលោកពូអត់បានរង្វាន់ផ្ទះក៏យើងមានរង្វាន់បាទលួងចិត្តជាច្រើនទៀត ស្អីគេខ្លះទៅក្មួយ បាទមានតាំងពីម៉ូតូបាទ អា ស្មាស់វ៉ែវ ចា បាទឆ្នាំ2025ដល់ថ្មីស្លាងមួយបាទបើអត់បានម៉ូតូក៏បានកង់អគ្គិសនីដែរលោកពូ ណយ មានកង់អគ្គិសនីទៀតបាទមាន iPhone 17 Pro Max និងរបស់របរប្រើប្រាស់មួយចំនួនច្រើនទៀតលោកពូឆ្នាំងដាំបាយបាទចក្រានហ្គាសគឺមានច្រើនអញ្ចឹងអតិថិជនរបស់យើងដែលគាត់ទិញទៅពីយើងឥឡូវនេះនឹងទទួលបានស្លឹកឆ្នោតហ្នឹងគឺគាត់ពិតជាមានសំណាងណាគឺដឹងតែមានឱកាសឈ្នះច្រើនណាស់ម្ដង ហ្នឹងហើយអញ្ចឹងឱកាសពួកយើងហើយមិនថាអញ្ចឹងឯង បាទ អញ្ចឹងហើយបានថាមីងដឹងថាមានរង្វាន់អញ្ចឹងមីងរូបមកមើលហ្មង បាទ ចា បាទ ចាក្មួយ យើងមកយើងមកមុនគេយើងរើបានទីតាំងល្អល្អមុនគេ ចាក្មួយ បាទហើយណាមួយឥឡូវនេះគឺយើងមាន promotion ក្នុងការបញ្ចុះតម្លៃជូនពិសេសថែមទៀត អូ នេះ បញ្ចុះតម្លៃទៀតហ៎ បាទ ណូគេណា មិនត្រឹមតែបញ្ចុះតម្លៃទេគឺយើងមានការថែមជូនឧបករណ៍ប្រើប្រាស់នៅក្នុងផ្ទះមួយចំនួនថែមទៀតផងបាទបើសិនជាលោកពូអ្នកមីងធ្វើការទិញនៅក្នុងការបង់ដាច់គឺយើងបញ្ចុះជូន10000ដុល្លារភ្លាមភ្លាម ណែបើយើងមានលុយបង់ដាច់ទៅល្អហ្មងហ្នឹង តាម ហើយ ទៅហើយតាមទៅហ្នឹងហើយ អញ្ចឹងនៅសល់ត្រឹមតែ23600ទេលោកពូអ្នកមីង បាទល្មមមកយើងត្រូវរកបង់បានណា ត្រូវហើយត្រូវហើយហ្នឹងហើយហ្នឹងហើយ តែបើសិនជាលោកពូអ្នកមីងចង់មើលជាជំរើសក្នុងការបង់រំលោះក៏យើងបាទមានជាគោលការណ៍ក្នុងការបញ្ចុះតម្លៃជូនលោកពូអ្នកមីងដូចគ្នា អូ បាទលោកពូចូលរួមមុន1000គឺយើង discount ជូនលោកពូបានរហូតដល់2000ដុល្លារ ណូ ពីលើតម្លៃដើម ប៉ាវាខ្ញុំនាំប៉ាវាឯងមកមើលបរិយហ្នឹងគឺថាសំណាងហ្មង ត្រឹមត្រូវហ្នឹងហើយហ្នឹងហើយ ស្អីបរិយទីក្រុងរណបសេរីមង្គល បាទ ឈ្មោះគេហ្នឹងមានមង្គលហ្មង បាទ ណា ហើយណាមួយយើងស្ថិតនៅលើផ្លូវជាតិលេខ21ផ្ទាល់ចិត្តនឹងពលានយន្តហោះថ្មីរបស់យើងទៀត ចា បាទហ្នឹងហើយ ព្រោះគិតទៅបើចម្ងាយវិញពីខេត្តមកតែ7គីឡូទេ 7គីឡូ ណា បាញ់ខ្ញុំប្រាប់ប៉ាវាឲ្យហើយខ្ញុំយកទីតាំងហ្នឹងណាអត់មានដូរចិត្តទេប្រាប់ឲ្យហើយពួកគេមានរង្វាន់ចែកឲ្យយើងទៀតណា ជួយមកមើលទាំងអស់គ្នាយើងពេញចិត្តទាំងអស់គ្នាតា ចាប៉ាវា ចឹងអរគុណច្រើនលោកពូ បាទ អ្នកមីង បាទអរគុណ បាទចឹង ច្រើន ខ្ញុំនាំលោកពូអ្នកមីងដើរមើលនៅខាងក្នុងជុំវិញបរិយយើងថែមទៀត បាទបាទអរគុណអរគុណ ចាចាមួយ អើ អូបងចេញភាសាហើយហើយមកពីណាវិញហ្នឹងបង អូមកទៅមើលបរិយទីក្រុងរណបសេរីមង្គលហ្នឹងណា អញ្ចឹង ចាទីតាំងគេល្អណាស់អូន អូ ហ្នឹងហើយ កូនខ្ញុំអាការហើយហ្នឹងកក់50%ហើយវាស្រឡាញ់ដឹងហ្មងខ្ញុំតាមដឹងហើយកូនឯងយកហ្នឹងទៅវានៅចិត្តតែខ្មៅផង វាស្រួលចេះទី1ចិត្តពលានយន្តហោះ ចា ហើយផ្លូវជាតិមកលេខ21ហ្នឹងវាត្រង់ទៅសំខាន់វាទៅស្អាងព្រែកតូចមកចប់ព្រែកអំបិលអូរហូតឆៃពៅទៀត ចា អូនអើយស្រឡាញ់ណាស់កន្លែង ហ្នឹងហើយ វាគេល្អណាស់អូន សំខាន់វាចិត្តអ៊ីអន3យើងហ្នឹង ហ្នឹង ចាចិត្តអាផ្លូវលបឿនអីស្អីផ្លូវក្វាត់ក្រុងទី3នេះ ហ្នឹង ចាជើញចាំខ្ញុំដាក់ឲ្យណាបង បាទ ចាចាំលេងផ្លេតហ៎ បងខ្ញុំខ្លាចណាស់ មិនអីទេ បង អូអត់ទេគេបត់តណោះតា អើយបងបង អុយប្រងមក បងខ្ញុំខ្ញុំយកបាយណាបងមកថ្ងៃម៉ោងចិត្តមួយថ្ងៃនោះ អូហាងបាយតាអូននេះចូលញ៉ាំនឹងហ្មងទៅ អញ្ចឹងឯង អូអូនមកញ៉ាំអីអង្គុយអូន ស្មៀនទូមក ជំរាបសួរជំរាបសួរបង ចាជំរាបសួរ ខ្ញុំទៅមកពីស្រែបង អូចាអើមកមកធ្វើអីដែរមកលេងឬក៏មិនដែរអូន មកមកធ្វើការលាងឡានឲ្យបង អូមកលៀងឡានប្តីប្រពន្ធណា ប្តីប្រពន្ធបង ចា អូហ្នឹងហើយ ខ្ញុំនៅភូមិត្រោកបង ភូមិត្រោក ស្រុកកណ្ដាលប្រពន្ធខ្ញុំនៅត្រែង ភូមិត្រោកភូមិត្រែង បាទតែខ្ញុំបានគ្នាមកនៅពេញ អូអូចា ឥឡូវហ្នឹងគេឲ្យពួកខ្ញុំរងចាំគេនៅទីនេះគេនឹងមកយក អូទីទៀតគេមកយក គាត់ថាឲ្យនៅឈប់ម្ដុំហ្នឹងទៅ ហ្នឹងហើយចាហូបអីដែរចាចា បាទ អឺចាមិនបាច់កាពះចចាំបាច់កាពះពួកខ្ញុំខ្ញុំទៅអី អើយខុសតអីកុំប្រកាន់ប្អូន ចាអូយអត់ប្រកាន់ទេញ៉ាំហូបអី អឺច្រឡំពាក់បីជើងចូលអូន អូអត់អីទេអូនអាហ្នឹងគេឲ្យពាក់សបែកជើងចូលតែអត់អីទេញ៉ាំខ្ញុំមានបាយបាយមាន់និងបាយទា បាទ បាយមាន់និងបាយទា បាយមកបាយមកកាត់ដែរហូបកាត់ដែរស្រូវហ្នឹង ស្រូវហ្នឹងបង អូយមែនទេនេះមាន់ខ្វៃទាខ្វៃនេះអូន អូអឺអាហ្នឹងមួយចានបានបង ចាអឺទៅអត់អីទេវាមិនថ្លៃទេ មិនខ្លាចគាត់កោពួកយើងពេលយើងហូបហើយ ទៅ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 ចូលទៅអូនគេមិនកោទេខ្មែរដូចគ្នាហ្នឹង អង្គុយខាងនេះមកអូន ធៀបម៉េះប្តីប្រពន្ធគេអាគ្នាអ្នកមកពីខេត្តចឹងចាំតិចអូនចាំតិចណា ចា អូនចាស់ទុំ ណែអូន ជំរាបសួរលោកពូអ្នកមីង បាទបាទបាទរួចតែត្រូវព្រះ បាទប្រហែលស្គាល់ពួកគាត់ទេ អត់អត់ដែរអត់ដែរស្គាល់ទេអត់ដែរស្គាល់ទេ ហើយហើយចុះមិនវិញហ្នឹងហ៎ អឺជំរាបសួរក្នុងនាមខ្មែរនិងខ្មែរដូចគ្នា អូអញ្ចឹងហ៎ហ្នឹងហើយ សិ បាទ លធម៌ បាទបាទបាទ ស្មានតែស្គាល់ខ្ញុំហើយបាទវា លោកពូអ្នកមីងចេញមកពីសាបាយហ៎ ចា បាទ អញ្ចឹងយើងរួមតុក្បែរគ្នាហើយ ចា បាទបាទបាទ កុំថាអីថាវ៉ាន់ដល់ក្មួយទាំងពីរព្រោះមកភ្នំពេញថ្ងៃដំបូង បាទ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  ភូមិខ្ញុំអឺខ្ញុំនៅត្រោកភូមិខ្ញុំនៅត្រែង បាទ អូមកហើយអូនអរគុណហើយក្មួយស្រី មិនមានខ្ញុំបាទវា មកស្ពះនេះរត់តុកចឹង ខ្ញុំកាពះនេះលពូដើម្បីជាគំរូល្អដល់ក្មេងជំនាន់ក្រោយ អូ ឲ្យដឹងថាសុជីវធម៌សំខាន់ណាស់សម្រាប់ការរស់នៅបច្ចុប្បន្ន បាទ ចា អរគុណក្មួយអញ្ចឹងញ៉ាំទៅអូន មើលវាទៅមុខមិនទៀតចាំមើលមិនទៀតទៀតចាំមើលចាំមើល ដល់រៀងសាបហ៎ ដាក់ទឹកត្រីទៅអូន អត់ទៅបងស្រី ចាអូន ខ្ញុំសូមអនុញ្ញាតប្រើទឹកត្រីនេះបន្តិចបានទេ ចាចាអត់អីទេអូន បងស្រីអូនមិនចេះញ៉ាំទឹកត្រីទេតែចូលចិត្តទឹកស៊ីអ៊ីវអាចហូបបានទេនេះ អើយទឹកត្រីទឹកស្អីស្អីអីវ៉ាន់ដឹងគេទុកឲ្យថែមតាថែមអីថែម ហូប ទៅ ទៅ ហ្នឹងហើយ ហ្នឹងហើយ អញ្ចឹង ចា អរគុណហើយបង អូន ស្រី ឯងចង់ញ៉ាំអីមកគ្រឿងមកលើហ្នឹងថែមខ្លួនឯងបានអត់អីទេណាអូនណាអូនអូនមិនបាច់កាពះច្រើនពេកទេចាចា អ្នកស្រីអ្នកតាមកដល់ថ្នាក់ដឹងមកខាងណាឲ្យប្រកាស ចាចា អូនដាក់ទឹកត្រីទៅ យុយ ហើយហ្នឹង ជូតមាត់ឲ្យគ្នាទៀតលោកអើយឲ្យទៅដូចប្លែកអើធម្មតាគេស្រឡាញ់គ្នាអញ្ចឹងហើយ អូនណាបងមានអារម្មណ៍ថាចាប់បងហើយសាប់ដៃណាជូតអត់ជ្រះសោះ ជូតមិនជ្រះទេឆ្ងាញ់ទេ អូន ចាំមើលមិនចាំមើលមិន គេយកទឹកឲ្យយើងផឹកល្មម ចាំមើលមិនទៀតហ្នឹង អូអូនមានតែក្រូចឆ្មាយើងញ៉ាំទៀត អី អេ យ៉ា អើយអញចប់ហើយ លោកអើយអាហ្នឹងគេទឹកសម្រាប់ឲ្យលាងដៃតា គេលាងដៃចា ទឹកលាងដៃទៅចុង ហ្នឹងហើយអី អូនឱកាសល្អឱកាសមាសឱកាសពេជ្រពីបូរីទីក្រុងណប់សេរីមង្គលទិញផ្ទះនៅថ្ងៃនេះមួយល្វែងមានឱកាសឈ្នះផ្ទះមួយល្វែងនិងរង្វាន់បន្ថែមទៀតដូចជាម៉ូតូ Honda Wave ស៊េរីចុងក្រោយរួមទាំងកង់អាគុយនិងរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ជាពិសេសនោះគឺ iPhone 17 Pro Max រុះរាន់ឡើង ចាប់ផ្ដើមចាប់ឆ្នាំនៅថ្ងៃទី22ខែសីហាឆ្នាំ2026កុំឲ្យអាការនេះកន្លងផុតទៅណាទីក្រុងរណបសេរីមង្គល។